មើលមិនច្បាស់ឡើងស្រវាំងទៅលែងស្គាល់ពណ៌លែងឃើញពន្លឺជួនកាលបែរជាមើលឃើញរូបទ្វេរូបព្រិលនៅទីបំផុតក៏អាចងងឹតឈឹងតែម្ដងបើគ្មានការព្យាបាលជាទូទៅបាយភ្នែកគឺជាជំងឺមនុស្សចាស់ហើយអាការៈសញ្ញាក៏មានច្រើនដែរយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតងីម៉េងជម្រាបសួរលោកវិជ្ជបណ្ឌិតចា៎បាទតើមានជំងឺអ្វីខ្លះដែលតាក់ទងនឹងភ្នែកមានកើតញឹកញាប់ច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាជំងឺដែលយើងជួបប្រទះច្រើនជាងគេយើងបានធ្វើការអង្កេតស្មារតីតាមប្រទេសហ្នឹងនៅឆ្នាំ2007trong ឆ្នាំ2007ហ្នឹងយើងសង្កេតឃើញថាអត្រាប្រតិកម្មភ្នែកនៅស្រុកខ្មែរហ្នឹងវាមានថាជា 0.38% ទេប្រតិជាមួយនឹងឆ្នាំ1995ដែលមានរហូតដល់ 1.2% បាននិយាយថាអត្រាប្រតិកម្មនេះវាថយចុះប៉ុន្តែជំងឺនៅជំងឺដែលក៏មានភាពការភ្នែកនេះគឺភាគច្រើនជាងគេគឺមានរហូតដល់ 70% ហ្នឹងគឺបង្កឡើងដោយសារភ្នែកយ៉ាងបាយហើយជំងឺទី2ហ្នឹងគេហៅថាជំងឺកំហុសកំណងរូបភាពមកលើថាអ្នកជំងឺហ្នឹងត្រូវការវ៉ែនតាដើម្បីកែតម្រូវទៅនេះឲ្យភ្នែកហ្នឹងវាឃើញកាន់តែច្បាស់ទី3គឺមានជំងឺគេហៅជំងឺទឹកដក់ដែលគេហៅថាក្រូកូមតារាងគេហៅក្រូកូមហ្នឹងវាមានជំងឺទឹកដក់ហើយបន្ទាប់មកជំងឺមួយចំនួនទៀតទាក់ទងជាមួយនឹងបញ្ហាបាត់នៅខាងក្រោយជំងឺទឹកនោមផ្អែមជំងឺគេហៅជំងឺមេចាស់ហើយដាច់ទឹកម៉ាកូឡាเป็นเรื่องតែជាមូលហេតុដែរនេះគឺបន្ទាប់ពីការជំងឺទាំង4មុខហ្នឹងអ្វីទៅដែលហៅថាជំងឺភ្នែកឡើងបាយនោះចា៎ហើយចំពោះជំងឺឡើងបាយគឺមានថានិយមនៃបច្ចុប្បន្ននេះគឺមកន័យថាកែវភ្នែករបស់យើងហ្នឹងកែវភ្នែកធម្មជាតិរបស់យើងហ្នឹងវាឡើងស្អាប់បានន័យថាឡើងស្អាប់នឹងហើយគេហៅថាជំងឺភ្នែកឡើងបាយគឺកែវភ្នែករបស់យើងហ្នឹងគឺឡើងស្អាប់ចាពីថ្ងៃវាធ្វើឲ្យអ្នកជំងឺហ្នឹងគឺល្ងឹតបន្តិចម្ដងរហូតដល់មិនអាចនៅទៅបានបណ្ដាលមកពីហេតុអ្វីបានជាភ្នែកយើងនៅសុកបែរជាត្រូវឡើងបាយទៅវិញយ៉ាងដូចនេះឬក៏នេះជាករណីធម្មតាសម្រាប់មនុស្សចាស់នៅពេលដល់វ័យមួយចំពោះមូលហេតុរបស់វាមានច្រើនទីមកគឺដោយសារមូលហេតុគេថាភាពចាស់ជរាគេថាជំងឺឡើងបាយគេថាតាមបារាំងគេហៅថាកត្រាក់ពីនេះជាកត្រាក់ពីនេះពីនេះដោយសារភាពចាស់ជរានៅពេលដែលយើងអាយុច្រើនទៅมันថាកែវភ្នែករបស់យើងហើយភ្នែករបស់យើងហ្នឹងគឺវាឡើងស្អាតទឹកម្ដងគឺនេះដល់ធ្វើឲ្យអ្នកមានភ្នែកឡើងបាយទីពីរដែរគឺវាតកតងជាមួយនឹងការបាតុកិច្ចគេហៅថាត្រូម៉ានោះក៏អាចធ្វើឲ្យអ្នកគឺបាក់ទៅឲ្យដែរអាចធ្វើឲ្យអ្នកឡើងបាយដែរមានការបាតុកិច្ចគ្រោះថ្នាក់ឬអីទៅតែធ្វើឲ្យអ្នកឡើងបាយដែរទី3គឺមានការប្រើប្រាស់ទៅជាឆ្នាំមួយចំនួនគឺការប្រើប្រាស់ឆ្នាំមួយចំនួនឬក៏គាត់អ្នកជំងឺហ្នឹងមានជំងឺឈឺការជំងឺអ្វីផ្សេងទៀតតាមដៃហ្នឹងក៏អាចធ្វើឲ្យទៅដល់មកដែរដូចជាមានការរបៀបតែផ្សេងគ្នាឬក៏អ្នកជំងឺប្រើប្រាស់ឆ្នាំមួយចំនួនដូចជាឆ្នាំពពួកគេហៅពួកកក់ពីកអ៊ុតពីរយណាគេហៅពីរយប្រើច្រើនហ្នឹងក៏អាចធ្វើឲ្យទៅដល់មកដែរហើយចំពោះមួយទៀតគឺមានម៉ាញ់ចឹងថាមានជំងឺចំនួននេះគឺផ្នែកឡើងបាយនេះគឺចំណាយនៅលើកូនស្លេក៏យើងឃើញមានដែរពីមិនដឹងថាពីចំណាយបំណងពីចំណាយហ្នឹងគឺផ្សេងនឹងកើតមកគឺផ្នែកហ្នឹងឡើងបាយតំណងជាចឹងគឺគេថាបំណងពូជក៏អាចទីពីរគឺនៅពេលដែលម្ដាយមានផ្ទៃពោះហ្នឹងក៏អាចមានគេថាមានជំងឺមួយចំនួនទៀតកំពុងនៅពេលគាត់មានផ្ទៃពោះដូចជាមានជំងឺស្អូចឬអ្វីហ្នឹងគឺអាចធ្វើឲ្យកូនហ្នឹងអាចមានផ្នែកតកតងជាមួយនឹងការរីករាលដាលរបស់ក្មេងនេះតែធ្វើផ្នែកឡើងបាយដែរណាផ្នែកឡើងបាយគឺជាជំងឺរបស់មនុស្សចាស់តើគេហៅថាចាស់នោះគឺចាប់ពីអាយុប្រហែលដែរទៅចាស់លោកវិជ្ជបណ្ឌិតធម្មតាគឺនៅស្រុកខ្មែរវាទៅតាមប្រទេសមួយផ្សេងគ្នាតែស្រុកខ្មែរយើងចាប់ផ្ដើមធ្វើការទៅលើក្មេងទៅលើមនុស្សចាស់តែនៅការចាប់ពីអាយុ
50 ឆ្នាំឡើងទៅពីព្រោះនៅស្រុកយើងយើងឃើញអ្នកជំងឺចាប់ពី50 ឆ្នាំឡើងទៅមកនេះតែអ្នកក្រោម50ក៏អាចកើតពងក្មេងកើតនោះក៏អាចកើតប៉ុន្តែភាគច្រើនតែហ្នឹងគឺមកនេះថាចាប់ពីអាយុ50 ឆ្នាំឡើងទៅគេឃើញមានច្រើនយើងបានធ្វើអង្កេតមួយដែរនៅយើងគិតទៅលើមនុស្សចាស់វិញពីអាយុ50 ឆ្នាំឡើងទៅហ្នឹងគឺយើងមានអត្រាហ្នឹងខ្ពស់រហូតដល់ 4% ផ្នែកឡើងបាយនេះមានផ្ដល់រោគសញ្ញាអ្វីសម្រាប់មកបញ្ញត្តិអារម្មណ៍យើងឲ្យដឹងជាមុនដែរឬទេទីមួយដោយខ្ញុំបានជម្រាបថាអញ្ចឹងគឺយើងនិយាយផងទៀតបាននិយាយថាកែផ្នែករបស់យើងនេះឡើងស្អាតដូច្នេះនៅពេលដែលកែផ្នែកឡើងស្អាតនោះតាមដែលយើងមានរោគសញ្ញាអ្វីខ្លះគឺទីមួយគឺគាត់អត់មានឈឺចាប់អីទេប៉ុន្តែធ្វើឲ្យភ្នែកគាត់ហ្នឹងគឺចាប់តាមស្រវាំងតិចឡងពេលថាមើលទៅគាត់ចាប់តាមស្រវាំងដូចយើងថាចុះអាប់ហ្នឹងគឺស្រវាំងតិចឡងរហូតដល់គាត់មើលlênឃើញម្ដងនៅពេលនេះហើយតែកំហុសរបស់គាត់ហ្នឹងគឺថយចុះទៅញ៉ាំលេងដល់ហើយមួយទៀតបើសិនយើងពិនិត្យបើសិនជាអ្នកជំងឺនឹងឡើងបាយមិនថាឡើងបាយរហូតដល់តែការខ្មែរយើងហៅថាពុំគឺមកនេះថាពេលនេះយើងមើលទៅលើប្រស័យភ្នែករបស់គាត់ហ្នឹងកន្លែងកូនកំមុំហ្នឹងឃើញសអានេះបានន័យថាគាត់មើលlênឃើញមែនទេណាគឺมันហ្នឹងគឺជារោគសញ្ញាសំខាន់ដែលយើងមិនស្គាល់ណាលោកវិជ្ជបណ្ឌិតខ្ញុំសូមកាត់ប្រសាសន៍បន្តិចថាតើមានទេពាក្យថាជ្រុលពេលមិនអាចជួយបានមិនអាចជួយស្រោចស្រង់នៅពេលដែលមានជំងឺភ្នែកឡើងបាយនេះចាបាទចំពោះភ្នែកឡើងបាយគឺនិយាយទៅគឺពាក្យយើងថាភ្នែកឡើងបាយប្រមាណហ្នឹងគឺវាសឹងតែ 100% នៅពេលដែលយើងព្យាបាលដោយធ្វើការបកដែលខ្មែរយើងហៅថាបកឬក៏វះកាត់ភ្នែកឡើងបាយនេះចេញមកគឺពាក្យច្រើនគឺនឹងធ្វើឲ្យលើឃើញនៅជើងនេះលើឃើញឡើងវិញលើឃើញឡើងវិញប៉ុន្តែបើសិនជាគាត់ទុកមិនធ្វើការវះកាត់ទេធ្វើឲ្យគេថាបាយនេះគេថាទុំខ្លាំងពេកទៅនោះវាអាចទៅជាជំងឺមួយជំងឺច្របាក់ដោយសារវាទុំពេកទៅវាបាយទៅជាអាលៀកនៅពេលនោះហើយដល់ធ្វើឲ្យផ្ទៃគាត់ហ្នឹងទៅជាឈឺពីតែគឺជាផលលំបាកមួយហើយនៅពេលដែលយើងធ្វើការវះកាត់នឹងធ្វើឲ្យកំភ្លើងរបស់គាត់ហ្នឹងមិនបានល្អទេនេះគឺជាផលលំបាកអញ្ចឹងតើមានមធ្យោបាយនិងវិធីការពារកុំឲ្យកើតជំងឺភ្នែកឡើងបាយនេះដែរឬទេចំពោះវិធីការពារគឺទីមួយអ្វីដែលសំខាន់ទៅគឺតាមមូលហេតុរបស់វាដូចជាបើសិនជាមនុស្សចាស់អញ្ចឹងគឺមកន័យថាគឺដែលការកាត់ប្រាក់ការពលីនៃចាស់នេះគឺមួយគេត្រូវពាក់វ៉ាន់តាដូចយើងចំណាំថាដើម្បីការពារពលីពួកអូត្រាវ៉ៃអូលេតហ្នឹងគឺដើម្បីការពារពលីហ្នឹងទៅតាមយើងដូចក្មេងអញ្ចឹងយើងពាក់ការពារដើម្បីយើងកាត់បន្ថយទៅពួកអូត្រាវ៉ៃអូលេតហ្នឹងតែធ្វើឲ្យភ្នែកយើងហ្នឹងស្វាងតែភ្នែកយើងឡើងបានតិចម្ដងទីពីរគឺដោយសារការបន្តិចយើងត្រូវតែចាំបាច់ពាក់វ៉ាន់តាឬពាក់មួកការពារនៅពេលដែលយើងធ្វើការងារមានគ្រោះថ្នាក់ឬក៏បើកបរម៉ូតូឬវិញហ្នឹងយើងចាំបាច់ត្រូវពាក់ការពារដើម្បីប៉ះពាល់ពីការប៉ះទង្គិចទៅលើភ្នែកទី3គឺមកថាបើសិនជានៅលើកូនក្មេងយើងត្រូវបដានៅពេលមានភ្នែកជួសហ្នឹងទៅមានជំងឺផ្សេងទៀតដូចជាជំងឺស្អុយហ្នឹងគឺចាំបាច់ទៅតែឆាប់ព្យាបាលឬក៏មានជំងឺពីដំណពូជហ្នឹងយើងអាចដឹងមុនបានយើងអាចធ្វើការពារបានហើយមួយទៀតគឺយើងជៀសវាងការប្រើប្រាស់ថ្នាំមួយចំនួនដែលអាចធ្វើឲ្យប៉ះពាល់ដល់ពេលឡើងបាយដែរតែប្រើដោយប្រយ័ត្នប្រយែងដូចជាថាពពួកកូវីដគឺក៏យើងហៅថាស្តេរ៉ុយហ្នឹងគឺយើងប្រើប្រាស់ដោយប្រយ័ត្នទាំងថ្នាំលាបទាំងថ្នាំបន្តក់ហ្នឹងអាចធ្វើឲ្យយើងឡើងបាយដែរអរគុណលោកវិជ្ជបណ្ឌិតសូមបញ្ជាក់ថាលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតញីម៉េងគឺជាប្រធានកម្មវិធីជាតិសុខភាពភ្នែកនិងជាប្រធានមន្ទីរពេទ្យភ្នែកមិត្តភាពកម្ពុជាសូវៀតមើលមិនច្បាស់ឡើងស្រវាំងទៅលែងស្គាល់ពណ៌លែងឃើញពន្លឺជួនកាលបែរជាមើលឃើញរូបទ្វេរូបព្រិលនៅទីបំផុតក៏អាចងងឹតឈឹងតែម្ដងបើគ្មានការព្យាបាលជាទូទៅបាយភ្នែកគឺជាជំងឺមនុស្សចាស់ហើយអាការៈសញ្ញាក៏មានច្រើនដែរយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតងីម៉េងជម្រាបសួរលោកវិជ្ជបណ្ឌិតចា៎បាទតើមានជំងឺអ្វីខ្លះដែលតាក់ទងនឹងភ្នែកមានកើតញឹកញាប់ច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាជំងឺដែលយើងជួបប្រទេសច្រើនជាងគេយើងបានធ្វើការអង្កេតមកពីតាមប្រទេសហ្នឹងនៅឆ្នាំ2007trong ឆ្នាំ2007ហ្នឹងយើងសង្កេតឃើញថាអត្រាប្រតិកម្មភ្នែកនៅស្រុកខ្មែរហ្នឹងវាមានថាជា 0.38% ទេប្រតិបត្តិជាមួយឆ្នាំ
là miền nó hôn đó mùi trực tiếp rồi bạn đi thả trạm điện nó mới thổi chọc còn tay chừng như là chừng như làm còn nên thịt cạp này nó cứ thịt trái những cái cứ miền nó hôn đó chật sập rồi nó cứ nó còn làm để sao này dạng bài hay chừng như tí nó cái hay ta chừng như cầm ho cầm nông rồi thịt mà người ta này chừng như nó thay cả vẫn ta trong cái cây mình đợi thì mấy rồi cái này nó đi xem cần người chả thì bấy thì chừng như cái bị tức giận để cái hay ta lộ côn và hay lộ côn nó như chừng như chừng đấy rồi tôi chọn nói chừng như môi trường bốn tiếp tôi là người đang trong hàng bạc người này rồi chừng như từng ông phải chừng như cái người cha hay lại được mà cậu làm trên được xem rồi chừng như hai bé những cái tọt thì chừng như từng buồn một này ở vậy tới để hai thạ trùng ngữ này làng bài đúng chưa? Này chúng tôi như là máy cứ mình ra mình dùng đây tập quạt cứ mà mình thay cái này có gì nó cái này không một việc gì nó như làng sạp làm để làng sạp mình thấy cái hai trang chỉ như cái đào bài cái này có gì nó cái làng sạp chà thì cái làng này chỉ nó cứ nghiệp mình tự mình làm rừng đó và hộ đó mình lại người tự vài bạn đang một pi hai đầu vậy bạn chụp này dương nơi sọc bay chỉ trâu làng bay từ bên giang được chứ nè rư cò ní chỉ cả này thoa mà đá sầm rập mà nụ chá nơi bên đào về mùi cái bom mùi hai trong cái miền như là thì mong khi ngày sáng mùi hai thì taผิดจากเรียการใช้ชีวิตหลังไม้ในการตามต่อร้างที่ให้ทางกับประสิทธิ์นี่เป็นกับประสิทธิ์นี่ในปีนี้เราทำผิดจากเรียในปีนี้ยังไงจานแต่มันจะไก่เผยไปเยอะไก่เผยไปเยอะนั่นคือหลังสามเป็นรองติดล้อคือนี่หรอเราเผยเอาเนี่ยมันเผยหลังไม้ดีปีได้คือเกิดตัวสมมุตินั่งกาปัตตกิจจะให้การโตมาเนาะว่าจะเอาอย่างที่ปัตตวอยไปจะเอาในนามายได้เป็นการปัตตกิจรูปขนาดใหญ่ๆด้วยแล้วใช้ในนามายได้คือđấyคือเรียนการปราเป็นนำมาถึงนู่นคือการปรานำมาถึงนู่นไม่ก่อนเนี่ยถึงนี้นั่นยังถึงชื่อchừng như là xây dựng tầm rãi có ai thở tới đàng bài để được những cái đặc biệtแต่เคยแน่นี่ก็เนี่ยที่ปราบนำมาจนรุ่นดิจิตอลตัวปู่แกให้กูครอบตีขึ้นตีร้อยนะไม่ใช่ตีร้อยปลายจานนั่นก็อาจจะเป็นทางบ่ายได้โดยจำบูมือที่คือมันจะการเงินจริงๆจำนวนที่ดีในหลังบ่ายนี่คือถึงไหนในเรื่องโกงไม่ได้ยังเป็นอยู่ไหนคือมันจะตีถึงไหนบนน้องthì cái này nó cứ lên cao nó cứ để nó làm mài từng đoạn việc đó thì cái cả mình ngọt cuối cả thì cái ngày kia là mà ai nhìn thấy cuốn đó có ai nhìn cái nhìn tình yêu mà tình yêu thiết cực trong ngày kia qua mình xem mình thấy đi thì nhìn tình yêu ô như vậy nó kiểu ai kiểu ấy cô nó lại mình nghĩ là cái tôi mình muốn cả thì cái đó mặc mấy nó lại theo phải làm bài này nó này làm bài cứ chia chung ngữ rồi bao mình được trả ta cái hai thà cha nó cứ chập bìa chụp vào màn đây tới là cha lục bị chạm mình định tao mà nói cứ nơi sọc máy người ta tamประเทศหน่วยเป็นสิ่งที่แต่สกมายังยิงจับได้ตัวต่างที่เลยข้างในก็เลยมนุษย์จ้ะมันในการจับไปอยู่50 ឆ្នាំឡើងទៅពីការនៅស្រុកយើងនេះយើងឃើញអ្នកជំនាញចាប់50 ឆ្នាំឡើងទៅមកនេះតែអ្នកក្រម50ក៏អាចកើតពងក្មេងកើតនោះក៏អាចកើតប៉ុន្តែភាគច្រើនតែហ្នឹងគឺមកនេះថាចាប់ពីអាយុ50 ឆ្នាំឡើងទៅគេឃើញមានច្រើនយើងបានធ្វើអង្កេតមួយដែរនៅពេលយើងគិតទៅលើមនុស្សចាស់វិញពីអាយុ50 ឆ្នាំឡើងទៅហ្នឹងគឺយើងមានអត្រាហ្នឹងខ្ពស់រហូតដល់ 4% ផ្នែកឡើងបាយនេះមានផ្ដល់រោគសញ្ញាអ្វីសម្រាប់មកបញ្ញាអារម្មណ៍យើងឲ្យដឹងជាមុនដែរឬទេពីមួយដោយខ្ញុំបានជម្រាបថាអញ្ចឹងគឺយើងនៅផងទៀតបាននិយាយថាកែផ្នែករបស់យើងនេះឡើងស្អាតដូច្នេះនៅពេលដែលកែផ្នែកឡើងស្អាតនោះតាមដែលយើងមានរោគសញ្ញាអ្វីខ្លះគឺទីមួយគឺគាត់អត់មានឈឺចាប់អីទេប៉ុន្តែធ្វើឲ្យភ្នែកគាត់ហ្នឹងគឺចាប់តាមស្រវាងតិចៗតែថាមើលទៅគាត់ចាប់តាមស្រវាងដូចយើងថាចុះអាប់ហ្នឹងគឺស្រវាងតិចៗរហូតដល់គាត់មើលឃើញម្ដងនៅពេលនេះហើយ
តែកំហុសរបស់គាត់ហ្នឹងគឺថយចុះទៅញ៉ាំលេងដល់ ចា៎ ហើយមួយទៀតបើសិនជាចំណិតបើសិនជាអ្នកជំងឺនឹងឡើងបាយមិនថាឡើងបាយរហូតដល់តែការខ្មៅយើងហៅថាពុំគឺបានន័យថាពេលនេះយើងមើលទៅលើប្រស័យភ្នែករបស់គាត់ហ្នឹងកន្លែងកូនកំមុំហ្នឹងឃើញសអានេះបានន័យថាគាត់មើលដល់ឃើញមែនទេណា ចា៎ គឺมันហ្នឹងគឺជារោគសញ្ញាសំខាន់ដែលយើងមិនស្គាល់ណា លោកវិជ្ជបណ្ឌិតខ្ញុំសូមកាត់ប្រសាសន៍បន្តិចថាតើមានទេពាក្យថាជ្រុលពេលមិនអាចជួយបានមិនអាចជួយស្រោចស្រង់នៅពេលដែលមានជំងឺភ្នែកឡើងបាយនេះចា បាទចំពោះផ្នែកឡើងបាយគឺនិយាយទៅគឺពាក្យមានថាផ្នែកឡើងបាយប្រមាណហ្នឹងគឺពិសេសតែ 100% នៅពេលដែលយើងព្យាបាលដោយធ្វើការបកដែលខ្មែរយើងហៅថាបកឬក៏វះកាត់ផ្នែកឡើងបាយនេះចេញមកគឺពាក្យច្រើនគឺនឹងធ្វើឲ្យលើឃើញតែជឿនេះលើឃើញឡើងវិញ ចា៎ លើឃើញឡើងវិញប៉ុន្តែបើសិនជាគាត់ទុកមិនធ្វើការវះកាត់ទេធ្វើឲ្យគេថាបាយនេះគេថាទុំខ្លាំងពេកទៅនោះ ចា៎ វាអាចទៅជាជំងឺមួយជំងឺទឹកដក់ដោយសារវាទុំពេកទៅវាបែកទៅជាអាលៀកដល់ពេលនោះហើយដល់ធ្វើឲ្យផ្ទៃគាត់ហ្នឹងទៅជាឈឺពីតែគឺជាផលលំបាកមួយហើយនៅពេលដែលយើងធ្វើការវះកាត់នឹងធ្វើឲ្យកំភ្លើងរបស់គាត់ហ្នឹងមិនបានល្អទេ ចា នេះ ចា គឺជាផលលំបាក អញ្ចឹងតើមានមធ្យោបាយនិងវិធីការពារកុំឲ្យកើតជំងឺភ្នែកឡើងបាយនេះដែរឬទេ ចំពោះវិធីការពារគឺទីមួយអ្វីដែលសំខាន់ទៅគឺតាមមូលហេតុរបស់វាដូចជាបើសិនជាមនុស្សចាស់អញ្ចឹងគឺមានន័យថាគឺដែលការកាត់ប្រាក់ការពលីនៃចាស់ហ្នឹងគឺនោះគេត្រូវពាក់វ៉ាន់តាដូចយើងចំណាំថាដើម្បីការពារពលីពួកអូត្រាវ៉ៃអូលេតហ្នឹងគឺដើម្បីការពារពលីហ្នឹងទៅតាមយើងដូចក្មេងអញ្ចឹងយើងពាក់ការពារដើម្បីយើងកាត់បន្ថយទៅពួកអូត្រាវ៉ៃអូលេតហ្នឹងដែលធ្វើឲ្យភ្នែកយើងហ្នឹងស្វាងតែភ្នែកយើងឡើងបានតិចម្ដង ចា ទីពីរគឺដោយសារការបន្តិចយើងត្រូវតែចាំបាច់ពាក់វ៉ាន់តាឬពាក់មួកការពារនៅពេលដែលយើងធ្វើការងារមានគ្រោះថ្នាក់ឬក៏បើបងម៉ូតូឬវិញហ្នឹងយើងចាំបាច់ត្រូវពាក់ការពារដើម្បីប៉ះពាល់ពីការប៉ះទង្គិចទៅលើភ្នែកទី3គឺមកន័យថាបើសិនជានៅលើកូនក្មេងយើងត្រូវបដានៅពេលមានគ្រូជួនហ្នឹងទៅមានជំងឺផ្សេងទៀតដូចជាជំងឺស្អុយហ្នឹងគឺចាំបាច់ទៅតែឆាប់ព្យាបាលឬក៏មានជំងឺពីដំណពូជអញ្ចឹងយើងអាចដឹងមុនបានយើងអាចធ្វើការពារបានហើយមួយទៀតគឺយើងជៀសវាងការប្រើប្រាស់ថ្នាំមួយចំនួនដែលអាចធ្វើឲ្យប៉ះពាល់ដល់ពេលយ៉ាងម៉េចដែរ ចា ចា តែប្រើដោយប្រយ័ត្នប្រយែងដូចជាថាពពួកកូវីដគឺក៏យើងហៅថាស្តេរ៉ុយហ្នឹងគឺយើងប្រើប្រាស់ដោយប្រយ័ត្នទាំងថ្នាំលាបទាំងថ្នាំបន្ទាប់ ចា ហ្នឹងអាចធ្វើឲ្យយើងឡើងបាយដែរ ចាអរគុណលោកវិជ្ជបណ្ឌិតសូមបញ្ជាក់ថាលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតញីម៉េងគឺជាប្រធានកម្មវិធីជាតិសុខភាពភ្នែកនិងជាប្រធានមន្ទីរពេទ្យភ្នែកមិត្តភាពកម្ពុជាសូវៀត